បងប្អូនខេត្តក្រចេះសូមប្រុងប្រយ័ត្នកម្ពស់ទឹកទន្លេមេគង្គហក់ឡើងជិតដល់កម្រិតប្រកាសអាសន្នខណៈពលរដ្ឋជាង 8,000 គ្រួសារកំពុងរងផលប៉ះពាល់ក្រោយភ្លៀងធ្លាក់ជាប់គ្នាកម្ពស់ទឹកទន្លេមេគង្គខេត្តក្រចេះហក់ឡើងជិតដល់កម្រិតប្រកាសអាសន្នហើយពលគឺនៅខ្វះ 0.88 ម៉ែត្រទៀតតែប៉ុណ្ណោះខណៈពលរដ្ឋជាង 8,000 គ្រួសារព្រមទាំងហេដ្ឋារចនាសម្ព័ន្ធក្នុងភូមិស្រុកមួយចំនួនកំពុងរងផលប៉ះពាល់នេះបើតាមការឲ្យដឹងពីមន្ត្រីធនធានទឹកនិងអូតុនិយមខេត្តក្រចេះនាថ្ងៃទី22ខែកញ្ញាឆ្នាំ2024តាមរបាយការណ៍គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តក្រចេះគិតចាប់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024បន្ទាប់ពីមានភ្លៀងធ្លាក់ជាប់គ្នាបង្កឲ្យមានចំនួនទឹកភ្លៀងនិងទឹកទន្លេមេគង្គហក់ឡើងកម្ពស់ធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន 8,224 គ្រួសារស្មើនឹង 327,756 នាក់ក្នុងនោះមានមនុស្សស្រី 16,026 នាក់ប៉ះពាល់ផ្ទះប្រជាពលរដ្ឋ 2,206 ខ្នងសាលារៀន20កន្លែងមណ្ឌលសុខភាព2កន្លែងវត្តអារាម13កន្លែងនិងអគាររដ្ឋបាលឃុំ1កន្លែងបន្ថែមលើនេះទៅទៀតរបាយការណ៍ដដែលក៏បានបង្ហាញពីផលប៉ះពាល់លិចដំណាំស្រូវចំនួន 4,922 ហិកតាប៉ះពាល់លិចដំណាំចម្ការនិងដំណាំរួមសំដំឡូងមីពោតល្ង438ហិកតាជម្រះសត្វគោក្របី 2,776 ក្បាលទៅកាន់ទីទួលខ្ពស់នៅក្បែរភូមិលិចផ្លូវលំប្រវែង 11,852 ម៉ែត្រផ្លូវកៅស៊ូ400ម៉ែត្រផ្លូវបេតុង330ម៉ែត្រស្ពានឈើ9កន្លែងនិងលូកាត់ផ្លូវ44កន្លែងទន្ទឹមនឹងនេះគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តបានដាក់ចេញនៅទិសដៅការងារបន្តដោយតម្រូវឲ្យប្រចាំការត្រៀមធនធានសម្ភារៈនិងកម្លាំងអន្តរាគមន៍ដើម្បីត្រៀមអនុវត្តផែនការឆ្លើយតបសង្គ្រោះបន្ទាន់គ្រប់ពេលវេលាFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ